សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារា។ខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាម្ចាស់ហាង S88BUT រត់គេចខ្លួនបន្ទាប់ពីធ្វើឲ្យប្រពន្ធនាយពាក់មីសន្លប់ចូលសង្គ្រោះបន្ទាន់តារាកំប្លែងលោកចែមចន្ទរាហៅនាយពាក់មីបានស្នើឲ្យម្ចាស់ហាងកែសម្រោះ S88BUT ផ្សារធំថ្មីដែលចាក់សេរ៉ូមសាច់សឲ្យប្រពន្ធរបស់លោករងគ្រោះរហូតត្រូវចូលបន្ទប់សង្គ្រោះបន្ទាន់នោះចេញមុខទទួលខុសត្រូវនឹងសំណុំពរសមត្ថកិច្ចនឹងច្បាប់ជួយរកយុត្តិធម៌ជូនប្រពន្ធរបស់លោកដើម្បីកុំឲ្យមានអ្នករងគ្រោះដូចជាប្រពន្ធរបស់លោកទៀតសូមបញ្ជាក់ថានៅព្រឹកថ្ងៃទី4ខែសីហាឆ្នាំ2023លោកចែមចន្ទរាហៅនាយពាក់មីបានទម្លាយរឿងរ៉ាវម្ចាស់ហាងកែសម្រោះ S88BUT សាខាធំថ្មីផ្ជួសេរ៉ូមសាច់សឲ្យប្រពន្ធរបស់លោករងគ្រោះចូលបន្ទប់សង្គ្រោះបន្ទាន់ធ្វើឲ្យមានការភ្ញាក់ផ្អើលពីមហាជននាយពាក់មីបានបញ្ជាក់តាមទំព័រ Facebook របស់លោកនៅព្រឹកថ្ងៃទី4ខែសីហាឆ្នាំ2023ថាប្រពន្ធខ្ញុំសង្គ្រោះបន្ទាន់នៅបន្ទប់ ICU 2ថ្ងៃហើយបន្ទាប់ពីគាត់បានព្យួរសេរ៉ូមឲ្យសាច់សនៅមជ្ឈមណ្ឌលកែសម្ផស្ស S88BUT នៅថ្ងៃពុធទី2ម៉ោង1រសៀលតើម្ចាស់ហាង S88BUT ទាំង13សាខាជានណាលោកចាំចន្ទរាហៅនាយពាក់មីបានបញ្ជាក់ប្រាប់គេហទំព័រនគរធំនៅរសៀលថ្ងៃទី4ខែសីហាឆ្នាំ2023ថាមកទល់ពេលនេះប្រពន្ធរបស់លោកបានដឹងខ្លួននិងចេញពីបន្ទប់សង្គ្រោះបន្ទាន់ហើយបន្ទាប់ពីនៅក្នុងបន្ទប់សង្គ្រោះបន្ទាន់អស់រយៈពេល3ថ្ងៃតែកំពុងតែបន្តសម្រាប់ព្យាបាលស្ថិតនៅតាមការតាមដានយកចិត្តទុកដាក់ពីវេជ្ជបណ្ឌិតនៃមន្ទីរពេទ្យកាឡាម៉ែតនៅឡើយជាមួយគ្នានេះលោកកំពុងតែរងចាំដំណឹងពីសមត្ថកិច្ចអំពីចំណាត់ការទៅលើម្ចាស់ហាងកែសម្រោះដែលចាក់សេរ៉ូមសាច់សឲ្យប្រពន្ធរបស់លោកបណ្ដាលឲ្យមានបញ្ហាបែបនេះនាយពាក់មីបានបញ្ជាក់ថាពេលនេះសមត្ថកិច្ចនគរបាលខណ្ឌដូនពេញកំពុងតែស្វែងរកម្ចាស់ហាងកែសម្រោះដែលកំពុងតែរត់គេចខ្លួនក្រោយពេលរូបលោកបានដាក់ពាក្យប្តឹងនៅថ្ងៃទី2ខែសីហាឆ្នាំ2023លោកចែមចន្ទរាហៅនាយពាក់មីបានបញ្ជាក់ថាបាទភរិយារបស់ខ្ញុំចេញពីបន្ទប់សង្គ្រោះបន្ទាន់ហើយប៉ុន្តែកំពុងតែសម្រាកនៅបន្ទប់ក្បែរហ្នឹងសុខភាពរបស់គាត់រៀងប្រសើរជាងមុនហើយប៉ុន្តែសមត្ថកិច្ចខណ្ឌដូនពេញកំពុងតែធ្វើការឬមួយហ្នឹងបន្ទាប់ពីខ្ញុំបានដាក់ពាក្យបណ្ដឹងតាំងពីថ្ងៃទី2ខែសីហាភរិយាខ្ញុំបានចូលហាងកែសម្រស់នោះនៅថ្ងៃទី2សីហាវេលាម៉ោង1រសៀលខ្ញុំប្តឹងម្ចាស់ហាងនោះពីបទទទួលកែសម្រស់ប្រពន្ធរបស់ខ្ញុំអត់ទទួលខុសត្រូវធ្វើឲ្យប៉ះពាល់គ្រោះថ្នាក់ដល់សុខភាពគ្រោះថ្នាក់ដល់អាយុជីវិតទៀតនោះចំពោះការប្តឹងនេះទាមទារប្រាក់សំណងឬទាមទារឲ្យផ្ដន់ទោសយ៉ាងណាខ្ញុំអត់ទាន់ដឹងទេខ្ញុំទុកពេលឲ្យសមត្ថកិច្ចធ្វើការសិនបានខ្ញុំធ្វើអ្វីព្រោះគ្រាន់តែចង់រកយុត្តិធម៌ហើយឲ្យគាត់មកទទួលខុសត្រូវលើប្រពន្ធរបស់ខ្ញុំនិងលើសុខភាពទៀត
ពេលខ្ញុំប្តឹងនេះដែរម្ចាស់ហាងបិទទ្វារហើយឥឡូវបិទទាំងទូរស័ព្ទដែលមានដល់ទៅ13សាខាឯណោះយ៉ាងណាម្ចាស់ហាងនោះកំពុងតែលាក់ខ្លួននៅទីណានោះដឹងតម្រុយខ្លះខ្លះហើយប៉ុន្តែប៉ូលីសកំពុងតែធ្វើការគឺសមត្ថកិច្ចកំពុងតែតាមដានរឿងមួយហ្នឹងនេះពមីបានបន្តថាត្រង់ចំណុចនេះដែរខ្ញុំសូមរំលឹកអំពីដើមហេតុដំបូងថានៅថ្ងៃទី2ខែសីហាហ្នឹងប្រពន្ធរបស់ខ្ញុំអត់មានកម្រោងទៅធ្វើខ្លួនអីទេគាត់ទៅម៉ាស្សាមុខទេគឺកម្រោងគាត់ហ្នឹងទៅម៉ាស្សាមុខឲ្យសប៉ុន្តែទៅម៉ាស្សាមុខហ្នឹងខាងគ្លីនិកខាងមជ្ឈមណ្ឌលហ្នឹងគេថាឲ្យម៉ាស្សាម្ដងពីរដងមិនស្មើនឹងព្យួរសេរ៉ូមម្ដងទេព្យួរសេរ៉ូមម្ដងគឺសពីខាងក្នុងអញ្ចឹង1អញ្ចឹង2ប្រពន្ធរបស់ខ្ញុំក៏ជឿគេស្លង់ចាប់ផ្ដើមព្យួរសេរ៉ូមនឹងទៅព្យួរបានពាក់កណ្ដាលសេរ៉ូមចាប់ផ្ដើមធ្វើទុកតែម្ដងធ្វើទុកម្ដងពីរដងហ្នឹងគឺធ្វើទុកងឹតមុខក្អួតរាកតឹងដើមទ្រូងថប់ថប់ដង្ហើមពេលប្រាប់ទៅខាងគ្លីនិកហ្នឹងខាងគ្លីនិកហ្នឹងគេថាមកពីប្រពន្ធខ្ញុំគេងច្រើនពេកឬក៏មករដូវអីខ្ញុំមិនដឹងទេពេលប្រពន្ធខ្ញុំជិះមកតាមផ្ទះវិញមកដល់ពាក់កណ្ដាលផ្លូវមានអាការៈក្អួតរាកធ្វើទុកពិបាកក្នុងខ្លួនងងឹតមុខក៏ទ្រូស័ព្ទទៅខាងគ្លីនិកគេអត់លើកមកដល់ផ្ទះនៅតែរាកក្អួតវិលមុខហើយទេទៅខាងគ្លីនិកទៀតក៏គេអត់លើករហូតដល់ប្រពន្ធរបស់ខ្ញុំសន្លប់លែងដឹងខ្លួនបានបញ្ជូនទៅពេទ្យទី1នៅក្បែរផ្ទះហ្នឹងប៉ុន្តែធ្ងន់ពេកក៏បញ្ជូនមកពេទ្យកាឡាម៉ែតចូលបន្ទប់សង្គ្រោះបន្ទាន់ ICU អស់រយៈពេលច្រើនម៉ោងទើបដឹងខ្លួនវិញនេះពមីបានបន្តទៀតថាចំពោះការសម្រាកនៅមន្ទីរពេទ្យកាឡាម៉ែតនេះខាងគ្រូពេទ្យបានយកចិត្តទុកដាក់ព្យាបាលរហូតប្រពន្ធខ្ញុំបានធូរស្រាលហើយតាក់ទងនឹងមូលហេតុផ្សេងផ្សេងទៀតគាត់នឹងបញ្ជាក់ទៅលើក្រដាស់ស្នាមពេលបានធូរជាមែនតែនប៉ុន្តែដំណាក់កាលទី1នេះគាត់ថាប្រពន្ធខ្ញុំបានធូរខ្លះហើយមិនគួរឲ្យបារម្ភពេកទេខ្ញុំសូមបញ្ជាក់ផងដែរថាក្នុងការចាក់សេរ៉ូមឲ្យសនេះប្រពន្ធរបស់ខ្ញុំនោះខាងគ្លីនិកកែសម្រស់គេយកថ្លៃសេវាដូចជា100ដុល្លារទេប៉ុន្តែរឿងគេធានាថាប្រមាណថ្ងៃប្រមាណខែសយ៉ាងណានោះខ្ញុំអត់ដឹងទេទាល់តែសួរប្រពន្ធរបស់ខ្ញុំប៉ុន្តែសួរមិនទាន់កើតទេបើគាត់នៅមិនទាន់និយាយបានច្រើននៅឡើយគ្រាន់តែនិយាយបានខ្លះខ្លះជាចុងក្រោយតាមរយៈគេហទំព័រនគរធំនាយពាក់មីបានផ្ដាំផ្ញើទៅកាន់បងប្អូនជនរួមជាតិជាពិសេសនារីនារីដែលចង់កែសម្រស់ឲ្យស្អាតឡើងគ្មានអ្នកណាអាចហាមឃាត់បានទេគ្រាន់តែត្រូវស្រាវជ្រាវពិនិត្យឲ្យបានច្បាស់លាស់ស្វែងរកហាងណាដែលមានជំនាញពិតប្រាកដដើម្បីជៀសវាងបញ្ហាគ្រោះថ្នាក់ដល់សុខភាពឬអាចដល់ជីវិតដូចជាករណីធ្លាប់កើតមានឡើងពីមុនមកក៏ដូចជាភរិយារបស់លោកនេះឯងជាមួយគ្នានេះលោកក៏សំណុំពរដល់សមត្ថកិច្ចខណ្ឌដូនពេញនឹងច្បាប់ជួយរកយុត្តិធម៌ជូនប្រពន្ធរបស់លោកដើម្បីកុំឲ្យមានអ្នករងគ្រោះដូចជាប្រពន្ធរបស់លោកទៀតប៉ុន្តែគឺជាករណីមួយដែលកើតឡើងចំពោះភរិយានៃពាក់មីត្រូវចូលបន្ទប់សង្គ្រោះបន្ទាន់បន្ទាប់ពីទៅកែសម្ផស្សចាក់សេរ៉ូមឲ្យសនៅគ្លីនិកកែសម្ផស្ស
F88BUT ហើយពេលនេះម្ចាស់ហាងរត់គេចខ្លួនបាត់ស្រមោលទៅហើយដែលសមត្ថកិច្ចកំពុងតែស្រាវជ្រាវយកមកធ្វើការផ្ដន់ទាទោសហើយនឹងផ្ដល់សំណងទៅកាន់គ្រួសាររបស់នាយពាក់មីតាមអ្វីដែលពួកគាត់ចង់បានបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe នឹងចុងក្រោយជូនពរពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។